ឡូវនេះយើងរៀបចំចេញដំណើរនេះអីវ៉ាន់យើងហើយអ្នកនៅក្នុងឡាននេះច្រើនខ្លាំងមែនតើគឺថាខ្ញុំកំពុងតែ review អ្នកខាងថ្នាក់ខាងក្នុងហ្នឹងបើក៏អើយគេជជែកស្លប់ឯងដល់ក្រោយម៉ែអើយ Hello សួស្តីអ្នកនរគ្នាឥឡូវនេះពួកយើងកំពុងតែចេញដំណើរទៅខាងស្រុកវាវែងហើយនឹងអូសោមនឹងអានេះគេថាគ្រឿងរបស់យើងមានច្រើនខ្លាំងមែនតើយ៉ាងណាគឺគួតឡានគឺថាអេមខ្លាំងមែនតើណាណាក្រុមដល់វាវែងនឹងមិនទេសក់ក្បាលទៅដល់ឥឡូវយើងរៀបចំចេញដំណើរណា ឥឡូវនេះយើងរៀបចំចេញដំណើរទៅខាងស្រុកវាវែងហើយកន្លែងនោះខ្ញុំពីដើមវីដេអូហ្នឹងខ្ញុំនិយាយច្រឡំថាវាលវែងអូសោមតែពេលនេះមិនមែនទេអ្នកនរគ្នាគឺថាខ្ញុំចេញដំណើរទៅវាលវែងទៅវាលវែងថ្ងៃហ្នឹងស្អែកឡើងគឺចេញដំណើរទៅខាងកោះកុងតែម្ដងគឺថាទៅវិលវិញល្ងាចថ្ងៃនេះយើងទៅសម្រាប់នៅវាលវែងមួយយប់បន្ទាប់មកបានព្រលឹមឡើងយើងចេញទៅកោះកុងបានយើងចេញមកមកផ្ទះវិញអញ្ចឹងណាយ៉ាងមួយយប់2ថ្ងៃឥឡូវនេះគឺថាខ្ញុំរៀបចំចេញដំណើរទៅគឺជិះគូតឡានទេអ្នកនរដោយសារក្នុងឡានវារឿងជាអ៊ីតអញ្ចឹងទៅក៏ខ្ជិលជិះក៏ពេលទៅអាចដាក់បានគាត់ថាវារឿងជាអ៊ីតខ្លាំងអញ្ចឹងណាហើយខ្ញុំក៏សម្រេចចិត្តថាអឺ3នាក់យើងជិះក្រោយទៅមិនអីទេប៉ុណ្ណឹងប៉ុន្តែមិនទេអ្នកនរមើលទៅសក់ក្បាលទៅដឹងហើយគឺថាឡានបើកលឿនអញ្ចឹងនៅក្នុងក្រោយចង់ហោះ ហើយគិតទៅរួមដល់វាលវែងមិនមែនចិត្តណានៅគ្នាចូល100គីឡូជាងមកល្មមដែរយើងនៅខាងក្រោយហ្នឹងហើយទៅដល់ទៅនោះក៏ល្អទៀតមេឃអឺភ្លៀងហើយរួមតែទៅដល់ហ្នឹងគឺថាមេឃទៅទឹកពេញខ្លួនតែម្ដងហើយតាមដំណើរនេះគឺខ្ញុំចេញទៅម្នាក់ម្នាក់គឺរៀងរៀងស្រស់ស្រាយតិចហើយឥឡូវហ្នឹង ស្រស់ស្រាយដោយសារតែមុនដំបូងវាស្រស់ស្រាយចឹងហើយហើយតែជាមើលតែតមុខបន្តិចទៀតលែងស្រស់ស្រាយលែងអឺមុខម្នាក់ម្នាក់លែងរីកហើយហើយអ្នកខ្លះក៏មកពាក់មួកសុវត្ថិភាពទៅវាខ្យល់ខ្លាំងពេកដល់គ្នាឡានមិនមែនយឺតណាឡានលឿនណាស់ហ្នឹងហើយគូតឡានយើងក៏ដាក់អីវ៉ាន់ក៏ច្រើនអញ្ចឹងហើយជិះលើអីវ៉ាន់ហ្នឹងឥឡូវនេះគឺថាពួកខ្ញុំបានមកដល់ចិនយំហើយទេសភាពនៅតាមដងផ្លូវថាខែណាអ្នកនរគ្នាស្អាតខ្លាំងមែនតើហើយទ្រាំដល់ពេលវែងទៀតគឺទេសភាពខែនេះគឺស្អាតខ្លាំងអ្នកនរគ្នាអាចទៅរដូវនេះអីគឺថាស្អាតដោយសារតែវាមេឃស្លឹកឈើច្រឡំជាស្រ័យស្លឹកឈើគឺថាវាថិតវាដោះលាស់ថ្មីអញ្ចឹងណាអញ្ចឹងទៅក៏មើលទៅស្អាតហ្មងឥឡូវនេះគឺថាចេញនៅសក់ក្បាលចង់ហោះហើយ ខ្ញុំក៏ទៅមើលមើលខ្លួនឯងគឺថាចង់គឺថាអស់ចំណុចទៅដល់ខ្លួនឯងដល់ថ្នាក់ហ្នឹងដល់ជីក្នុងឡានមានអត់ចង់ជីចង់ជីក្រោយហើយម្នាក់ម្នាក់ដេកឯនេះដេក ហើយឥឡូវមកមើលទៅអ្នកនេះមេឃខ្មៅចាប់ដើមខ្មៅហើយឥឡូវនេះយើងដល់វាវែងហើយឥឡូវនេះដែរគឺយើងដល់កន្លែងសម្រាប់ហើយអ្នកនរគ្នាដល់កន្លែង resort ហើយបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមដើរទៅមើលកន្លែងសម្រាប់សិនថាទេសភាពពេលល្ងាចបន្ទាប់ពីភ្លៀងហើយទេសភាពព្រៃភ្នំគឺថាស្រស់ស្អាតខ្លាំងមែនតើបើនិយាយពីសក់ក្បាលវិញគឺថាដូចអ៊ុតសរោមចឹងអ្នកនរដូចប្រូនៅនៅវិក្រខ្ញុំអញ្ចឹងគឺថាកំពុងតែវិសក់គាត់ ដោយសារតែជិះគ្រូតឡានហ្នឹងគឺថាខ្យល់ខ្លាំងហើយមេឃភ្លៀងទៀតដល់ពេលអញ្ចឹងធ្វើឲ្យសក់ដូចអ៊ុតសរោមចឹងនេះតែពិតមិនមែនអ៊ុតទេហើយកន្លែង resort នេះផងដែរអ្នកនរអាចចូលលេងកម្សាន្តបានឬមួយក៏ឆ្លងឆ្នាំឆ្លងអីហ្នឹងអ្នកនរអាចមកទីនេះបានគឺមានកន្លែងយើងហូបអីហើយកន្លែង resort ខាងក្រោយក៏មានកន្លែងយើងអាចដាក់តុដាក់អីអង្គុយបានអញ្ចឹងណាអ្នកនរអាចហូបអីហូបអីពីក្រោយបានហើយនិយាយពីទេសភាពហ្នឹងគឺថាស្រស់ស្អាតខ្លាំងថា rate ឲ្យ10ទៅ10អញ្ចឹងណាហើយហើយសម្រាប់ឆ្លងឆ្នាំខាងមុខអ្នកនរអាចកក់មុនបានព្រោះយើងខ្លាចដល់ថ្ងៃអញ្ចឹងខ្លាចអត់មានកន្លែងអ្នកនរហើយអ្នកនរអាចមកគ្នាច្រើនក៏បានគឺថាមានកន្លែងធំមានកន្លែង resort ធំមានកន្លែងតូចយើងអាចគេងបានច្រើនអ្នកហើយក៏មានកន្លែងបោះតង់មានអីអញ្ចឹងណាច្រើនអ្នកនរអញ្ចឹងអ្នកនរអាចមកបានហើយនេះគឺជាកន្លែងខ្ញុំថតពីលើហើយភ្នំជុំវិញចិត្តភ្នំ1500អ្នកនរអញ្ចឹងគាត់ណាចេញពី resort ហ្នឹងបានតិចគឺថាដល់ភ្នំ1500តែម្ដងគឺថានៅចិត្តគ្នាប្រមុំនេះហើយអ្នកនរមើលទៅទេសភាពស្អាតតែថតក្នុងទូរស័ព្ទចេះវាមិនដូចដែលយើងមើលផ្នែកទេស្អាតខ្លាំងមែនទែន ហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដើរទៅវិញទៅជួយធ្វើម្ហូបដើម្បីឲ្យយើងអឺបានម្ហូបហូបល្ងាចហ្នឹងហើយយើងចាប់ផ្ដើមដោតសាច់នំគ្នាជួយម្នាក់បន្តិចម្នាក់បន្តិចហ្នឹងដើម្បីឆាប់បានហូបពេលល្ងាចអញ្ចឹងណាជាស្រ័យអ្នកទាំងគ្នាដែរគឺថាខ្ញុំនិយាយនេះគឺថាយើងស្ដាប់អត់សូវបានទេគឺថារៀងខ្ញុំផ្ដាសាយអញ្ចឹងណាហើយណាមួយក៏បញ្ចូលសម្លេងនេះគឺមានការរំខានដូចធម្មតាយើងបញ្ចូលក្នុងទូរស័ព្ទវាអត់ដូចយើងមានម៉ៃមានអីទេនេះខ្ញុំបញ្ចូលទូរស័ព្ទផ្ទាល់អញ្ចឹងវារៀងមានសម្លេងពីក្រៅចូលអញ្ចឹងណាហើយសម្រាប់អ្នកនរចង់មានបំណងចង់មកកំសាន្តអីវាវិញអីអាចមកស្នាក់នៅនេះបានគឺនៅ Hillside Resort នៅខាងអង្លង់រៀបនៅចិត្តវាវែងនៅចិត្តអឺភ្នំ1005ផ្ទាល់តែម្ដងនេះជាទស្សនភាពពេលយប់តាម resort នីមួយៗក៏មានភ្លើងមានអីគឺថាស្អាតនៅគ្នាមកគ្នាច្រើនក៏អត់បញ្ហាដែរគឺថាពេលយប់យើងបានអាចជា party បាត់អីបានហើយខ្ញុំទៅនេះថាពេលយប់ហូបអីហូបអីគឺមេឃភ្លៀងសាមយើងហូបអីអត់សូវបានច្រើននោះមេឃភ្លៀងមករត់ខ្ចាយហើយហើយទស្សនភាពពេលព្រឹកនេះអ្នកនេះខ្ញុំស្ដាយដែរថាពេលងើបពីព្រលឹមឡើងគឺរៀងអឺចុះអាប់ជាមើលអីអត់ឃើញទេហើយគឺថតមើលទៅរៀងស្អាតស្អាតអញ្ចឹងណាហើយដោយសារតែអាប់ចុះមកពេញតែម្ដងសម្បីតែមើលពីចម្ងាយពី resort មួយទៅ resort មួយក៏វារៀងបែកផ្សែងដែរបើថាយើងថតទូរស័ព្ទទៅវាគ្រាន់ជាងយើងមើលផ្នែកមើលទៅអ្នកនរមើលសម្បីតែមើលភ្នំក៏អត់ឃើញដែរខ្ញុំនឹកថាពេលព្រឹកហ្នឹងអាចថតភ្នំថតអីមើលទៅឃើញចែកជូនអ្នកនរគ្នាមើលអញ្ចឹងណាតែមិនអីអាប់ចុះមកគឺពេញតែម្ដងមើលអត់ឃើញហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអ្នកនរកុំភ្លេចតាមដាននៅភាគ2បន្តទៀតគឺខ្ញុំថតតាមផ្លូវទស្សនភាពតាមផ្លូវអឺពីវាលវែងទៅដល់កោះកុងតែម្ដងចុងក្រោយអរគុណច្រើនអ្នកទាំងគ្នាសម្រាប់ការតាមដានវីដេអូនេះពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ bye bye. ទេសភាពគឺថាស្អាតមែនទែនហើយជាខាងនេះមានយើងមានកន្លែងបោះតង់បោះតង់ឲ្យមកស្អាតស្អីកន្លែងនេះកន្លែង resort bungalow អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអឺឆ្លងឆ្នាំគឺថាបើសិនជាអ្នកចង់បោះតង់មកគេង bungalow អីគឺថាអេមខ្លាំងមែនទែនអញ្ចឹងអ្នកនរថាកុំភ្លេចឆ្លងឆ្នាំខែ12អ្នកនរគ្នាOK.